ឆ្នាំរកាថ្ងៃពុធនេះលុយហូរចូលឈឹបឈឹបហើយពុកម៉ែបងប្អូនដែលកើតនៅឆ្នាំរកាថ្ងៃពុធនេះរាសីឡើងខ្ពស់ត្រដែតពុកម៉ែបងប្អូននឹងទទួលបានពាក្យពោលសរសើរឬក៏ជារង្វាន់លើកទឹកចិត្តពីចៅហ្វាយនាយបើជាការរកស៊ីវិញនឹងមានអតិថិជននឹងមានលុយកាក់ហូរចូលដូចទឹកដូចនេះឯងដូច្នេះពុកម៉ែបងប្អូនទាំងគ្នាដែលកើតឆ្នាំរកាថ្ងៃពុធនេះគឺហេងហេងមែនទែនត្រៀមថងលុយថងទ្រព្យចាំទទួលណារីឯរឿងគ្រួសារស្នេហាវិញមានតែភាពអែមល្ហែមល្អោកល្អឿនហើយចេះយល់ចិត្តគ្នាទៀតផងពុកម៉ែបងប្អូនដែលកើតឆ្នាំរកាកុំភ្លេចណាជួយ like ជួយ share និងជួយ Subscribe ផងអរគុណ។